តោះសម្រាប់បងបងអតិថិជនគាត់ត្រូវការជាមួយនឹងឈុតតម្លៃ3លានជាងបងបងអាចមើលវីដេអូនេះបានសម្រាប់ម៉ាស៊ីនប្រភេទជប៉ុនបងបងប៉ុន្តែកម្លាំង11សេះសម្រាប់អតិថិជនត្រូវការជាមួយនឹងប្រភេទម៉ាស៊ីន11សេះបងបងនេះយកទៅដាក់បូមទឹកឬក៏ភ្ជួរបងបងមានស្រែតិចតួចត្រូវការគ្រាន់តែភ្ជួររាស់តិចតួចមួយហាត់ពីរហាត់ឬក៏បងបងត្រូវការយកទៅដឹក ឌីវតិចតួចឬក៏យកទៅប្រើប្រាស់បូមទឹកអីបងបងអាចយកឈុតនេះបានម៉ាស៊ីនបញ្ជាក់ជូនបងបងម៉ាស៊ីន11សេះប្រភេទជប៉ុនសុតបងបងទាំងអស់គ្នាប្រអប់លេខគឺ08សេរីចាស់បងបងអញ្ចឹងបងបងដែលគាត់រកតម្លៃ3លានជាងបងបងអាចអញ្ជើញមើលវីដេអូនេះបានតម្លៃសមរម្យចែកជូនដល់ពុកម៉ែបងប្អូនមើលផ្ទាល់តែម្ដងចឹងអតិជនដែលគាត់នៅតាមខេត្តត្រូវការជាមួយនឹងប្រភេទម៉ាស៊ីន11ត្រូវការប្រភេទម៉ាស៊ីនដែលយកទៅដាក់បូមទឹកបានប្រើជាមួយនឹងប្រអប់លេខនេះឈុតនេះតម្លៃត្រឹមតែអឺ3លានជាងទាំងម៉ាស៊ីនទាំងប្រអប់លេខបញ្ជាក់ជូនពុកម៉ែបងប្អូនហើយម៉ាស៊ីនគឺនៅសំណុំទៀតបងបងអើយស្អាតធានាឲ្យគឺប្រភេទជប៉ុនសុទ្ធតែម្ដងអញ្ចឹងបងបងអតិជនដែលគាត់ត្រូវការជាមួយនឹងប្រភេទឈុតតម្លៃ3លានជាងនេះបងបងអាចយកឈុតនេះបានគឺតម្លៃសមរម្យមែនតើដែលយើងមានឈុតបែបនេះចូលទេគឺមានមួយមួយបងបងអញ្ចឹងសម្រាប់បងបងអតិជនដែលគាត់ចង់បានសេះត្រឹម11សេះប្រភេទសិទ្ធិបងបងអាចយកឈុតនេះបានតម្លៃស៊ូធូរសមរម្យចែកជូនដល់ពុកម៉ែបងប្អូនតែម្ដងអញ្ចឹងបើសិនជាបងបងត្រូវការឬក៏ចង់បានចំនួនឈុតតម្លៃ3លានជាងនេះបងបងអាចអញ្ជើញឡើងមកមើលនៅទីតាំងហាងហុកលីមសាខារង្វង់មួយនាងផ្សាយសក់បានតម្លៃធូររៀបចំជូនបងប្អូនស្អាតស្អាតបែបនេះតែម្ដងតើអរគុណច្រើនបងបងជម្រាបលា។